ម័យនេះហើយគ្រប់គ្នាច្បាស់ជាស្គាល់អ្វីទៅជា QR ហើយសម្រាប់អ្នកនរអស់គ្នាដែលគិតថាបច្ចេកវិទ្យា QR នេះអាចនឹងយកទៅធ្វើអាជីវកម្មហើយក៏ដោះស្រាយបញ្ហាអ្វីបានខ្លះអាចខមមិនតិចមកអូខេបច្ចុប្បន្នយើងឃើញថាក្នុងការតាមដានវត្តមានបុគ្គលិកក្រុមហ៊ុនខ្លះគាត់នៅវាយបងឬក៏ scan កាយដៃបុគ្គលិកនៅឡើយទេហើយជារឿងដែលគួរឲ្យចាប់អារម្មណ៍នោះរបាយការណ៍ scan picture មេធំមកគេហៅថាម្ចាស់អាជីវកម្មហ្នឹងគាត់អត់សូវបានបណ្ឌិតទេដែលហៅថាជួនកាលវាពិបាកក្នុងការទាញយករបាយការណ៍ហ្នឹងហើយបើពិបាកមើលហើយក៏អត់បានចូលមើលផងជួនកាលត្រឹមតែដាក់កម្លាចបុគ្គលិកអីប៉ុណ្្នឹងទេថ្មីថ្មីនេះមាន app ខ្វាយយើងមួយសាមញ្ញទេតែលយមែនទេឈ្មោះថា check in me តែគាត់ធ្វើជា QR ដើម្បី scan វត្តមានបុគ្គលិកតែម្ដងគ្រាន់តែដកទូរស័ព្ទព្រោះតែ scan របាយការណ៍នឹងបញ្ចូលទៅក្នុង cloud ចង់បើកមើលពីកន្លែងណាក៏បានដែរជំរាបសួរបងប្អូនគ្នាជាមាសក្តាទៅក្នុងវីដេអូនេះខ្ញុំនឹងមកចែកចម្លែកបងប្អូនគ្នាអំពី app ខ្មែរយើងមួយដែលនឹងជួយម្ចាស់អាជីវកម្មជួយបុគ្គលិកក្នុងការតាមដានវត្តមានធ្វើការប្រចាំថ្ងៃហើយសូម្បីតែបុគ្គលិកផ្នែកលក់ត្រូវទៅណាទៅណាត្រូវការអាចដឹងទៅអស់អាចបើកមើលឃើញបើកឃើញតែម្ដងតាម Telegram ហើយក៏តាម app ដែលគាត់បង្កើតហ្នឹងមកជាតំបងយើងចាប់ផ្ដើមរំលឹកពីអតីតកាលវិញដើមឡើយរាល់ការកត់វត្តមានមនុស្សចិញ្ចោលធ្វើការគេមានសភៅមួយមានលិខិតឈ្មោះនៅខាងមុខចឹងទៅឲ្យបុគ្គលិកសញ្ញេម៉ោងចេញម៉ោងចូលហើយក្រោយមកទៀតបានគេវិវត្តទៅជាម៉ាស៊ីនវាយបងដើម្បីកុំឲ្យហត់សញ្ញេឬក៏សរសេរគ្រាន់តែដាក់បងយើងចូលទៅម៉ាស៊ីននឹងធ្វើការវាយរួចហើយស្រួលស្ងអីប៉ុន្តែវាមានបញ្ហាធំមួយគឺមានបុគ្គលិកខ្លះគាត់លួចសញ្ញេឲ្យគ្នាហើយក៏គាត់ផ្ញើបងនឹងឲ្យគ្នាវាយបានយ៉ាងងាយអញ្ចឹងហើយបានគេឆ្នៃបង្កើតទៅជាម៉ាស៊ីន scan កាយដៃដែលគាត់ទៅដាក់កាយដៃ scan រួចជាការស្រេចប៉ុន្តែសួរថាមានបញ្ហាអីទៀតទៅលើម៉ាស៊ីន scan កាយដៃហ្នឹងម៉ាស៊ីន scan កាយដៃបើសិនជាគិតពីតម្លៃណាគ្រាន់តែម៉ាស៊ីន scan តែឯងមកគ្រឿងវាខ្ទង់អាចខ្ទង់$200ដុល្លារហើយម៉ាស៊ីន scan ហ្នឹងអត់អាចធ្វើការតែឯងទៀតដោយត្រូវការមាន system សម្លាំងកុំព្យូទ័រឬក៏ server ដើម្បីរក្សាទិន្នន័យ scan នឹងទុកហើយប្រើបានមួយឆ្នាំឬក៏2ឆ្នាំចាប់ដើមចេញរោគសញ្ញាខូចត្រូវទទួលហើយជួនកាលទៀតបាត់ទាំងទិន្នន័យ scan ទៀតជាហេតុធ្វើឲ្យម្ចាស់អាជីវកម្មខ្លះគាត់ដាក់ម៉ាស៊ីន scan នឹងដែរតែគាត់ទុកដាក់ប្លែកបុគ្គលិកគាត់ទេអញ្ចឹងវាដល់ពេលត្រូវផ្លាស់ប្ដូរហើយនោះគឺជា check in me ដែលជា app ខ្មែរយើងដែលគាត់ធ្វើលើរឿងសំអាងតែអស់ចាស់នរណាក៏ដឹងតែអត់មានណាគេធ្វើគ្រាន់តែដក smartphone មក scan ជាការស្រេចហើយមានគេសួរហើយគ្រាន់តែថតរូប QR នឹងទៅ scan ពីផ្ទះចប់ហើយអត់ទេគេគិតគូររួចហើយនៅក្នុង app នេះពេល scan គេមានចាប់ទីតាំងត្រឹមត្រូវបើ scan ខុសទីតាំងក្រៅទៅពី office ឬក៏ទីតាំងដែលបានកំណត់នោះវត្តមានអត់ត្រូវបានរាប់ចូលដែរងាកមកត្រូវការឯកអ្នកគ្រប់គ្រងវិញអាចពិនិត្យមើលរបាយការណ៍បានគ្រប់ពេលវេលាគ្រប់ទីកន្លែងគ្រប់ឧបករណ៍ទាំងអស់បើសិនជាមិនចង់បើកមើលទេឲ្យគេផ្ញើរបាយការណ៍មកប្រចាំថ្ងៃតាម Telegram ក៏បានដោយមានកំណត់ជារបាយការណ៍ពិសេសឧទាហរណ៍ថាបើសិនជាបុគ្គលិកទូទៅដែលគាត់ធ្វើការនៅ office គឺគេមានកំណត់ម៉ោងឲ្យរបាយការណ៍នឹងផ្ញើទៅបានប៉ុន្តែបើអត់សិនជាអមថាបុគ្គលិកលក់ធ្វើចិញ្ចាគាត់អាចធ្វើការ scan តាមទីតាំងឯកទីកន្លែងដែលគាត់ចុះហើយនឹងមានផ្ញើរបាយការណ៍ទៅក្នុង Telegram បានដូចគ្នា QR សាមញ្ញទេប៉ុន្តែអាចឆ្នៃមកជាប្រព័ន្ធគ្រប់គ្រងបុគ្គលិកបានយ៉ាងលយយ៉ាងនេះហើយ check in me គឺជា app QR scan វត្តមានដំបូងគេបំផុតនៅក្នុងស្រុកយើងតោះឥឡូវមកជួបជាមួយនឹងម្ចាស់គំនិតក៏ដូចជានាយកប្រតិបត្តិក្រុមហ៊ុនដែលបង្កើត app នេះឡើងថាតើគាត់ជានរណាទៅជួបជាមួយខ្ញុំទាំងអស់គ្នាអូខេអ្នកនរគ្នាបន្ទាប់ពីបានដឹងពីលក្ខណៈសម្បត្តិហើយនឹងភាពប្លែកហើយនឹងពិសេសរបស់ Check In Me ឥឡូវនេះយើងមកដឹងពីហើយនឹងមកស្គាល់ពីស្ថាបនិករបស់ App មួយនេះថាគាត់ជាពីណាគេឥឡូវសូមជម្រាបសួរបងអាចជួយណែនាំខ្លួនបានទេថា
តងនឹងឈ្មោះក៏ដូចជាទូរនីតិរបស់បងនៅ Check In Me នេះផងដែរបងជំរាបសួរទស្សនិកជនខ្ញុំបាទឈ្មោះលីកំធងគឺជាស្ថាបនិករបស់ Check In Me ដែលជាសេវាកម្មស្រង់វត្តមានបុគ្គលិកតាមរយៈ QR Code ហើយ Check In Me នេះផងដែរគឺយើងបង្កើតឡើងក្នុងគោលបំណងប្រើប្រាស់ចំនួនម៉ាស៊ីន Scan មេដៃហើយជួយទៅដល់ម្ចាស់អាជីវកម្មក្នុងការតាមដានឬក៏ផលិតមើលម៉ោងចេញម៉ោងចូលរបស់បុគ្គលិកតាមរយៈទូរស័ព្ទដៃបាទអឹមបងគំនិតដំបូងឡើយហេតុអីបានបងនឹកឃើញធ្វើ app នេះឡើងតើមានសាច់រឿងពីក្រោយខ្នងមួយខ្លះមុននឹងបានកើតចេញជា app មួយនេះជាការពិតការបង្កើតសេវាកម្មស្រង់វត្តមាននេះផងដែរគឺជារឿងចៃដន្យមួយហើយក៏គិតថាជាឱកាសមួយដែលគួរតែចាប់យកក្នុងការបង្កើតអាជីវកម្មផងដែរប៉ុន្តែជាសាច់រឿងបើខ្ញុំនិយាយពីសាច់រឿងខ្ញុំអាចនិទានជារឿងមួយដែលជាមូលហេតុពិតក្នុងការសម្រេចចិត្តបង្កើតសេវាកម្មនេះអញ្ចឹងដំបូងឡើយគឺខ្ញុំនិងក្រុមការងារហ្នឹងទៅភោជនីយដ្ឋានមួយពេលហ្នឹងទៅអាហារពេលល្ងាចនៅហាងរបស់មិត្តភ័ក្តិហើយពេលនោះផងដែរមិត្តភ័ក្តិគាត់ក៏បានចូលមកញ៉ាំអីជាមួយខ្ញុំជាមួយគ្នានឹងដែរហើយពេលដំណឹងហ្នឹងគាត់ត្អូញត្អែថាអំពីបញ្ហាបុគ្គលិកគាត់ម៉ោងចេញម៉ោងចូលក៏ដូចជាវត្តមានជាដើមហើយគាត់លើកឡើងមក3ចំណុចដែលគួរឲ្យគាត់សម្គាល់ទី1គាត់ថាគាត់ពិបាកក្នុងការគ្រប់គ្រងវត្តមានផងបុគ្គលិកក្នុងនោះគឺទោះបីជាគាត់ប្រើប្រាស់ម៉ាស៊ីន Wi-Fi ក៏ដោយតែម៉ាស៊ីន Wi-Fi នឹងគឺអាចឲ្យគ្នាគាត់នឹង Wi-Fi ឲ្យគ្នាទៅវិញទៅមកបានហើយគាត់អត់ដឹងទេដោយសារតែវាជាកដាស់អញ្ចឹងទី2គាត់លើកឡើងមកគួរឲ្យគាត់សង្កត់ដែរគាត់ថានៅពេលដែលបុគ្គលិកចូលមកកន្លែងធ្វើការហ្នឹងគឺគាត់អត់អាចតាមដានបានទេគាត់អត់ដឹងទេថាបុគ្គលិកណាខ្លះមកបុគ្គលិកណាខ្លះអត់ទាន់មកដោយសារតែគាត់អត់បាននៅ office ឬក៏នៅហាងជាដើមហ្នឹងហើយទី3ហ្នឹងគឺគាត់ច្នៃពេលច្រើនក្នុងការធ្វើប្រាក់ខែបុគ្គលិកមានន័យថាបូកសរុបថាបុគ្គលិកហ្នឹងឈប់ប្រហែលអ្នកប្រហែលម្នាក់ហ្នឹងគាត់ឈប់ប្រហែលថ្ងៃយឺតប្រហែលថ្ងៃហ្នឹងគឺគាត់ពិបាកទោះបីជាគាត់ថាធ្លាប់ប្រើប្រាស់ម៉ាស៊ីន scan មេដៃក៏ដោយមានន័យថាម៉ាស៊ីន scan មេដៃមិនទាន់មានប្រសិទ្ធភាពគ្រប់គ្រាន់ក្នុងការជួយគាត់ដល់ហើយគាត់ត្រូវទៅ office copy download យកមកបូកដកអញ្ចឹងប្រើពេលប្រហែលជា2ថ្ងៃទៅ3ថ្ងៃដើម្បីធ្វើគេហៅថាប្រខែបុគ្គលិកហ្នឹងអញ្ចឹងពេលហ្នឹងក្នុងហ្នឹងចៃដន្យមែនទែនគាត់ងាកទៅឃើញគេកំពុងគិតលុយតាម QR code ហ្នឹងគាត់ងាកមកវិញគាត់ថាកំធងឯងអាចធ្វើ app មួយសម្រាប់ scan QR code ហ្នឹងដើម្បីស្រង់វត្តមានបុគ្គលិកបានអត់ហើយពេលហ្នឹងខ្ញុំនិយាយទៅវិញថាតើគាត់នឹងចង់បានម៉េចហើយចង់ជួយគេខ្លះអកគាត់រៀងលំអិតចឹងណាព្រោះយើងគាត់តែនិយាយមួយម៉ាត់ហ្នឹងយើងអត់ដឹងថាធ្វើមិនទេពេលហ្នឹងគាត់គិតបន្តិចទៅគាត់ថាបើគាត់ចង់បានអញ្ចែបើគាត់ចង់បានអញ្ចែហ្នឹងមានទី3ទី1ហ្នឹងគឺមានថាបើបុគ្គលិកគាត់ design QR code ស្អាតមួយចឹងដាក់មុខ office ចឹងហើយមុខហាងមុខអីចឹងហើយបុគ្គលិកដើរចូលមកគាត់គាត់ដាក់ដកទូរស័ព្ទ scan chip ហើយចូលទៅធ្វើការ scan ហើយចូលទៅធ្វើការហើយអញ្ចឹងទៅភ្លាមភ្លាមហ្នឹងគឺឲ្យសិនជា message ទៅកាន់មេឬក៏ម្ចាស់អាជីវកម្មទៅតាម channel ណាមួយដូចជា Telegram ជាដើមហើយថាដូចសក្តាអញ្ចឹងមក office ហើយម៉ោង 7:55 នាទីអញ្ចឹងយើងនៅហ្នឹងយើងទទួលបាន message រហូត
ហើយអញ្ចឹងទៅគាត់ទី2គាត់ថាអា QR code នឹងដូចគ្នាហ្នឹងអត់អាច scan ទៅផ្ទះបានទេហើយគាត់អាចថតទៅ scan នៅទីតាំងណាផ្សេងបានដែរឬក៏អាចបាន scan ត្រឹមទៅនៅទីតាំងដែលគាត់ដាក់ឲ្យតែប៉ុណ្្នឹងឯងអានេះចំណុចទី2ដែលគាត់គិតណាហើយទី3គាត់គិតថាជាប្រចាំថ្ងៃគាត់អាចមើលរបាយការណ៍បុគ្គលិកណាមកខ្លះមិនមកខ្លះយឺតយឺតប្រហែលនាទីឲ្យចេញក្រហមអីចឹងទៅហើយតាមរយៈទូរស័ព្ទដៃក៏អាចមើលរបាយការណ៍ហ្នឹងតាមរយៈទូរស័ព្ទដៃជាប្រចាំខែទៀតថាសក្តាហ្នឹងមួយខែហ្នឹងមកធ្វើការ25ថ្ងៃអត់មកធ្វើការ5ថ្ងៃហើយ25ថ្ងៃហ្នឹងយឺត15ថ្ងៃអញ្ចឹងឲ្យយើង point ឲ្យចំចំអញ្ចឹងហ្មងតាមរយៈទូរស័ព្ទដៃក៏បានឬជាពិសេសហ្នឹងឲ្យយើងអាច export ហ្នឹងទៅ Excel ក៏បានដែរអាហ្នឹងជាអ្វីដែលគាត់គិតពេលហ្នឹងមិនជាអ្វីដែលយើងធ្វើវាអ្វីជាគិតគាត់គិតហើយក៏ទោះយើងធ្វើបានអត់ប៉ុណ្ណឹងយើងញ៉ាំទៅយើង IT ដែរចឹងយើងឃើញថាវា possibility ហ្នឹងអាចធ្វើបានហើយយើងយកទៅស្រាវជ្រាវបន្ថែមទៀតទៅហើយយើងឃើញថាធ្វើបានហើយយើងក៏សម្រេចចិត្តបង្កើតវាឡើងហើយដាក់ឲ្យប្រើប្រាស់ជាផ្លូវការបច្ចុប្បន្នអ្វីដែលខ្ញុំរៀបរាប់មិញទាំងអស់ហ្នឹងគឺបានដាក់ឲ្យដំណើរការនៅលើទីផ្សារនៅលើប្រទេសកម្ពុជាក៏ដូចជាចរាចរនៅក្នុងភ្នំពេញហ្នឹងហើយបងតកតងទៅនឹងរឿង scan នឹងដដែលធម្មតា QR code វាគ្រាន់តែជារូបភាពមួយតែចុះបើសិនជាខ្ញុំយករូបភាពហ្នឹងហើយខ្ញុំយកទៅ scan នៅផ្ទះខ្ញុំទៅមិនឆែកទេបានខ្ញុំចាំបាច់មក office បាទមេដឹងដូចគ្នានឹងបាន report ដូចគ្នាបងអាចបញ្យល់ពីកន្លែងហ្នឹងតិចបានទេសម្រាប់ QR code មានរឿងពីរមិញខ្ញុំអាចបន្ថែមពីលើនឹងមួយទៀតដែលគេថាបើសិនជាខ្ញុំឲ្យគេ scan ឲ្យខ្ញុំបុគ្គលមិត្តភ័ក្ដិខ្ញុំក៏ scan ដែរក៏ scan ឲ្យខ្ញុំមួយដែរអាហ្នឹងក៏ជាសំណួរគេតែងតែសួរដែរពីរហ្នឹងក៏ប៉ាត់ពីរហ្នឹងយើងដោះស្រាយបានហើយមានន័យថា QR code របស់យើងមានបំពាក់លេខកូដទីតាំងគាត់អត់អាចយក QR code មួយហ្នឹងទៅ scan នៅផ្ទះឬក៏ទីតាំងផ្សេងទៀតបានទេហ្នឹងគឺជាចំណុចមួយប៉ុន្តែ QR code មួយហ្នឹងបើគាត់មាន2 3សាខាតើអាចឲ្យបុគ្គលមួយអ្នកធ្វើការហ្នឹង2 3សាខាគាត់ឲ្យ scan 2 3សាខាបានប៉ុន្តែតើទៀមទៀតដល់កន្លែងហ្នឹងទៀមទៀតគាត់ទៅដល់កន្លែងហ្នឹងបាន scan បានយើងមានបំពាក់ជាមួយលេខកូដទីតាំងដែលអាចនិយាយថាជា GPS ដែរតែមួយទៀតដែលយើងនិយាយថាតើបើសិនជាមិត្តភ័ក្ដិខ្ញុំក៏ scan ហើយក៏ scan ឲ្យខ្ញុំដែរក៏ lock ចូល account ខ្ញុំក៏ scan ឲ្យខ្ញុំដែរតើបានអត់ជាក់ស្ដែងទៅaccount ដែល log in ចូលទូរស័ព្ទហ្នឹងអត់អាច log out បានទេពួកឲ្យយើងអត់មានការ log in តាមរយៈលេខទូរស័ព្ទឬក៏ password ទេការ log in លុះតាមតរដ្ឋបាលដែលជា admin ដែលជាអ្នក HR ហ្នឹងគាត់ log in ឲ្យគាត់ចុច button ភ្ជាប់ឲ្យដោយការបង្កើតគណនីធនាគារអញ្ចឹងយើងអាចបង្កើតបានទេអញ្ចឹងតើគេភ្ជាប់ឲ្យបង្កើតគណនីឲ្យអញ្ចឹងអាហ្នឹងគឺជាវៀងការ log out log in ឲ្យគ្នាទៅវិញទៅមកហ្នឹងហើយអញ្ចឹងយើងការពារអាប្រព័ន្ធសុវត្ថិភាពហ្នឹងរួចរាល់អស់ហើយបងតកតងទៅនឹង check in me ហ្នឹងដែរហេតុអីបានចាំបាច់ត្រូវទៅ scan QR code យើងមានម៉ាស៊ីន scan មេដៃហើយហ្នឹងហើយហេតុអីបានមានលក្ខណៈពិសេសមិនខ្លះបានត្រូវម្ចាស់អាជីវកម្មគាត់គិតគូរទៅប្រើរបស់បងបងអាចផ្ដល់ជាចម្លើយបានទេបងអូខេអរគុណសក្តាសំណួរហ្នឹងល្អមែនទែនហើយខ្ញុំក៏ចង់និយាយដែរតាក់ទងជាមួយនឹងបើប្រៀបធៀបជាមួយនឹងម៉ាស៊ីន scan មេដៃយើងមានគុណសម្បត្តិច្រើនហើយច្រើនមិនខ្មិចទីមួយគឺម៉ាស៊ីន scan មេដៃបើសិនជាយើងមាន10សាខាមួយថាយើងទិញអស់200ហើយ10យើងទិញអស់2000អញ្ចឹងយើងចំណាយលុយអស់2000បាត់ហើយ
តែមកប្រើ check in me របស់យើង scan បានដូចគ្នាមកសាខាយើងចំណាយ70ដុល្លារអញ្ចឹងសាខាទី2យើងចំណាយតែ 50% ទេអញ្ចឹងមានន័យថា10សាខាហ្នឹងយើងចំណាយទឹកប្រាក់ប្រហែលជា300ដុល្លារជាងឯងអញ្ចឹងប្រើប្រាស់បានដូចគ្នាអញ្ចឹងទី1គឺ cost effective មានន័យថាចំណាយលុយតិចទី2នៅពេលដែលប្រើម៉ាស៊ីន scan មេដៃហ្នឹងគឺទៅ copy data នៅលើ computer របស់ក្រុមហ៊ុននៅកន្លែងក្រុមហ៊ុនមកតែ check in me របស់យើងគឺ10សាខាឬក៏មកសាខាយើងគ្រប់គ្រងនៅលើ computer ខ្លួនឯងមានន័យថាយើងប្រើជា cloud based អញ្ចឹងយើងអាច download របាយការណ៍ពេលណាក៏បានដែរតាមទូរស័ព្ទក៏បានតាម laptop ក៏បានអញ្ចឹងយើងអាចមើលបានគ្រប់ពេលវេលាហើយគ្រប់ទាំង10ទីតាំងទៀតឬក៏មិនទីតាំងអាហ្នឹងគឺជាថា convenient accessibility អាចងាយស្រួល access ទី3គឺតាក់ទងជាមួយនឹងដឹងភ្លាមភ្លាមឧទាហរណ៍ថាបើសិន scan មេដៃយើង scan ពោតើណៃលោតទៅកុំព្យូទ័រមួយហើយខ្ញុំនៅផ្ទះហើយខ្ញុំចង់ដឹងថាបុគ្គលិកឥឡូវមកដល់ office ប៉ុន្មាននេះហើយអត់មាន option ណាដឹងបានមកតែព្រោះយើងគាត់ថា scan ជួគាត់ពឹងលោតទៅមេមើល mood គាត់មើលអត់ទាន់មើលគាត់ចង់មើលគាត់បើកមកគាត់ដឹងមកអញ្ចឹងអា convenience ហ្នឹងបច្ចុប្បន្នហ្នឹងគឺងាយស្រួលជាងម៉ាស៊ីន scan មេដៃបាត់ហើយប៉ុន្តែនិយាយ3ចំណុចហ្នឹងប៉ុន្តែបើខ្ញុំលើកយកអាមុខងារថ្មីថ្មីដែលយើងនឹងដាក់ចូលមកទៀតនេះគឺអាចតាមដានបុគ្គលិកចេញក្រៅម៉ាស៊ីន scan មេដៃតាមដានបុគ្គលិកចេញក្រៅអត់បាន tracking បុគ្គលិកចែកចាយម៉ាស៊ីន scan មេដៃតាមដានបុគ្គលិកចែកចាយអត់បានទេអញ្ចឹងបងថ្ងៃអនាគតខ្ញុំមានមុខងារជាច្រើនទៀតដែលពិភពលោកកំពុង update គឺយើងអត់មិនចាំទៅ updating device ទេហើយវាអត់ចេះខូចទេតែខ្ញុំមានរឿងមួយដែលម្ចាស់អាជីវកម្មហ្នឹងគាត់ថាប្រចាំខែបងប្រហែលជា5រៀល6រៀលមួយខែហ្នឹងគាត់ថាថ្លៃហ៎ហើយតែខ្ញុំបានបងប្រចាំខែម៉ាស៊ីន scan មេដៃអត់ចាំបាច់បងផងតែផ្ទុយមកវិញម៉ាស៊ីន scan មេដៃយើងដោតដាក់ភ្លើងជាមួយកុំព្យូទ័រមួយម៉ាស៊ីន scan មេដៃគឺស៊ីភ្លើងគឺជាលុយអញ្ចឹងមួយខែគឺ24ម៉ោងប៉ុនមួយខែវាបូកទៅវាលើស5ដុល្លារទៀតគាត់ថាបងថ្លៃភ្លើងហ្នឹងតែផ្ទុយមកវិញព្រោះយើងអត់ចេះបើអត់បងភ្លើងអីហើយក៏យើងអត់ចេះខូចទៀតម៉ាស៊ីនហ្នឹងអាចខូចទៀតអញ្ចឹងផ្ទុយមកវិញអាប្រចាំខែហ្នឹងក៏ពិតវាហាក់បីដូចជាអត់ចំណាយអញ្ចឹងតែគាត់យល់ច្រឡំតើតោងនឹងការចរាចរនៅក្នុងទីផ្សារនេះផងដែរបងអាចប្រាប់បានទេថាមកទល់ពេលហ្នឹងហើយតើមានក្រុមហ៊ុនប្រមាណដែលជឿទុកចិត្តនឹងប្រើប្រាស់សេវាកម្ម check in me នេះបងមកដល់បច្ចុប្បន្ននេះយើងឃើញថាមានការទទួលស្គាល់ច្រើនច្រើនខ្លាំងមែនទែនពីម្ចាស់ជីវកម្មដែលគាត់ជ្រើសរើសប្រើប្រាស់សេវាកម្ម check in me របស់យើងចូលទៅដល់សរុបមកដល់ពេលបច្ចុប្បន្ននេះគឺមានប្រហែលជា700ទីតាំងដែលគាត់ដាក់ឲ្យប្រើប្រាស់ជាផ្លូវការហើយក្នុងនោះមានប្រភេទច្រើនមានដូចជាឧទាហរណ៍ប្រភេទហាងមានដូចជាហាងប្រភេទ7ម៉ាត2500មានដូចជាផ្សារសុខស្រាយមានដូចជា Nature Republic ដែលជា brand មកពីក្រៅប្រទេសដែរហើយក្នុងនោះគាត់ដាក់គ្រប់សាខារបស់គាត់ទាំងខេត្តសៀមរាបទាំងបាត់ដំបងទាំងភ្នំពេញហើយក៏ដាក់នៅក្នុង Eon ដែរហើយប្រភេទមួយយ៉ាងទៀតគេហៅថាប្រភេទភោជនីយដ្ឋានភោជនីយដ្ឋានមានដូចជា All Star មានដូចជា Sushi Chef មានដូចជាហាង Amazon Cafe Amazon ឬក៏ PDT ហ្នឹងក៏គាត់ដាក់ឲ្យប្រើប្រាស់ដូចដាក់ឲ្យប្រើប្រាស់ដូចគ្នាដែរតាមស្ដាប់ទៅប្រើប្រាស់ច្រើនហាងច្រើនក្រុមហ៊ុនមែនទេតើបងអាចបញ្ជាក់បានទេថា QR code check in me នេះអាចប្រើបាននៅក្នុងវិស័យណាខ្លះឬក៏គ្រប់វិស័យតែម្ដងសម្រាប់ app check in me នេះផងដែរគឺយើង target ទៅជា SME
SME ហ្នឹងគឺយើងផ្ដោតទៅលើភោជនីយដ្ឋានផ្ដោតទៅលើហាងផ្ដោតទៅលើប្រភេទម៉ាតមន្ទីរពេទ្យសន្តាគារក៏ដូចជាក្រុមហ៊ុនដែលគាត់ផ្ដល់សេវាកម្មដែលមានបុគ្គលិកចិញ្ចូវហ្នឹងគឺគាត់អាចផលបានទាំងអស់ប៉ុន្តែយើងអត់ទាន់ target ទៅលក្ខណៈ international ឬក៏ corporate company នៅឡើយទេដូចជាក្រុមហ៊ុនធំធំបរទេសហ្នឹងគឺយើងអត់ទាន់ទៅទេយើងនៅ SME នៅឡើយបើតាមស្ដាប់មុខងារដំបូងឡើយគឺសំខាន់បំផុតគឺ QR code ប៉ុន្តែបើតាមខ្ញុំដឹងខ្លះៗណាប្រហែលជាបងអាចនឹងមានគម្រោងនឹងបន្ថែមមុខងារផ្សេងៗទៀតបងអាចបង្ហើបបានថែមទៀតទេថាតើថ្ងៃអនាគតនៅលើ app check in me នេះនឹងមានជាផលិតផលឬក៏សេវាកម្មអីបន្ថែមទៀតហើយតើនឹងផ្ដល់អត្ថប្រយោជន៍មួយខ្លះដល់ម្ចាស់អាជីវកម្មត្រឹមត្រូវសម្រាប់ digital check in me គឺ one stop solution មានន័យថាយើងមិនត្រឹមតែធ្វើscan សម្រាប់គ្រប់គ្រងចិញ្ចូននោះទេ check in me គឺយើងមានគំនិតក្នុងការអភិវឌ្ឍមុខងារសម្បូរបែបជាច្រើននៅក្នុងកម្មវិធីនឹងផងដែរក្នុងនោះលើកយក3ចំណុចដែលយើងបានកំពុងតែ develop ហើយនឹងត្រៀមនឹងដាក់ឲ្យប្រើប្រាស់ក្នុងបំណាច់ឆ្នាំហ្នឹងចុងឆ្នាំហ្នឹងទី1គឺមុខងារតាមដានបុគ្គលិកផ្នែកលក់នៅខាងក្រៅប្រើសម្រាប់បុគ្គលិកនៅខាងក្រៅប្រើមិនអញ្ចឹងពីចាំបុគ្គលិកដែលគាត់មានចាយចាយឬក៏គាត់លក់ដូចជាកង់ឡានដូចជាប្រេងម៉ាស៊ីនដូចជា cosmetic ពេលខ្លះយើងមើលរំលងក្រុមហ៊ុនទាំងអស់ហ្នឹងអញ្ចឹងក្រុមហ៊ុនពួកគាត់សុទ្ធតែត្រូវការចាំបាច់ដើម្បីគ្រប់គ្រងបុគ្គលិកគាត់ចេញក្រៅថាបុគ្គលិកគាត់ចេញហ្នឹងជួបណាគេខ្លះទៅណាខ្លះអញ្ចឹងយើងបង្កើតប៊ូតុនមួយមានប៊ូតុនមួយគាត់ចុច check in មកវានឹងចាប់ម៉ោងចាប់ថ្ងៃចាប់ទីតាំងរបស់គាត់ហើយ pop up មកវិញថាទៅជួបភ្ញៀវលេខទូរស័ព្ទប៉ុន្មានចឹងគាត់អាចបញ្ចូលលេខភ្ញៀវហើយនឹងដាក់រូបភាពមួយមកចឹងគាត់ save អញ្ចឹងភ្លាមហ្នឹងនឹងសិនទៅ manager គាត់ឬក៏ store ទុកនៅក្នុង system របស់ manager គាត់ថាសក្តាថ្ងៃហ្នឹងទៅជួបភ្ញៀវ1 2 3 4 5មានលេខទូរស័ព្ទអញ្ចឹងទីតាំងនៅអញ្ចឹងមួយខែហ្នឹងសក្តាជួបបាន50នាក់ឬក៏100នាក់ចឹងវាជា performance ហើយ close បាន 50% នៅហ្នឹងចឹងមានន័យថាយើងអាចបញ្ជាក់ថាវាមានងាយស្រួលក្នុងការគ្រប់គ្រងហើយដឹងព័ត៌មានច្បាស់ប្រសើរជាងឲ្យសែនហ្នឹងគាត់ចេញទៅក្រៅហើយយើងអាចដឹងថាគាត់ទៅជួបណាគេខ្លះឬគាត់ទៅផឹកកាហ្វេជាដើមអញ្ចឹងអាហ្នឹងគឺជួយសម្រួលដល់ម្ចាស់អាជីវកម្មមួយផ្នែកចំណុចទី2មុខងារដែលគិតថាល្អដោយសារតែយើងធ្វើសេវាកម្មស្រង់វត្តសេវាកម្មដឹកជញ្ជូនពីមុនយើងមាន technology GPS អញ្ចឹងយើងនឹងភ្ជាប់អារបបកំហើញដែលយើងរកឃើញហ្នឹងចូលមកក្នុង app ថ្មីមួយហ្នឹងសម្រាប់បុគ្គលិកដែលក្រុមហ៊ុនគាត់មានបុគ្គលិកចាយចាយគាត់ចាយចាយគាត់អាច track មើលថាបុគ្គលិកមួយថ្ងៃហ្នឹងម្នាក់ហ្នឹងជិះទៅឲ្យ dealer ណាខ្លះ dealer ណាខ្លះហ្នឹងត្រូវអត់គាត់អាចផ្ទៀងផ្ទាត់ជាមួយហ្នឹងឬក៏គាត់ទៅតាខ្មៅតែគាត់ជិះទៅច្បាមជិះទៅជួយច្បាវិញនេះវាខុសទិសដៅអញ្ចឹងវាអត់ត្រូវអញ្ចឹងយើងចង់ឲ្យគាត់មានមុខងារមួយហ្នឹងសម្រាប់តាមដានបុគ្គលិកចាយចាយរបស់គាត់ហើយមុខងារទី3ដូចគ្នាគឺជាមុខងារដែលចាំបាច់ទាំងអស់យើងគិតថាចាំបាច់សម្រាប់ក្រុមហ៊ុនទាំងអស់សូម្បីតែក្រុមហ៊ុនខ្ញុំគឺគ្រប់គ្រង payroll ប្រាក់ខែបុគ្គលិកដែលគាត់អាច generate ជា pay slip សម្រាប់បុគ្គលិកនីមួយនីមួយនីមួយបានអូខេបងអាចសរុបជារួមបាននេះហេតុអីបានត្រូវប្រើ QR របស់ check in me ប៉ុន្តែប្រព័ន្ធ digital គឺជាអនាគតការរបស់ប្រជាជនទូទាំងពិភពលោកហាក់បីដូចជាយើងប្រើប្រាស់ធនាគារពីមុនសភៅរហូតដល់ប្រើប្រាស់
ATM រហូតដល់ប្រើប្រាស់ mobile សម្រាប់បញ្ជាទិញឬក៏ទូទាត់សាច់ប្រាក់អញ្ចឹង QR code របស់ scan វត្តមានខ្ញុំជឿជាក់យ៉ាងខ្លាំងដូចគ្នាតែនឹងអភិវឌ្ឍពីក្រដាស់ទៅជាម៉ាស៊ីន Wi-Fi ពីម៉ាស៊ីន Wi-Fi ទៅម៉ាស៊ីន scan មេដៃរហូតដល់ប្រើប្រាស់ QR code ដូចគ្នាហើយខ្ញុំឃើញថាចំណុចសំខាន់3ដែលគួរឲ្យប្រើប្រាស់នោះគឺទី1គឺតម្លៃធូរថ្លៃដែលយើងអាចចំណាយតិចតែយើងប្រើបានដូចគេដូចឯងទី2គឺងាយស្រួលនិងប្រសើរជាងមុនតាមរយៈការពិនិត្យមើលតាមរយៈអនឡាញឬក៏តាមរយៈទូរស័ព្ទដៃពិនិត្យមើលរបាយការណ៍ផ្សេងៗទី3នោះគឺវាមានភាពទាន់សម័យមានន័យថាស៊ីវិល័យទៅតាមការប្រើប្រាស់របស់យើងប្រើលក្ខណៈ QR code វាមានអារម្មណ៍មួយថាមិនមែនជាការគ្រប់គ្រងមិនមែនជាការគ្រប់គ្រងវាជាភាពស៊ីវិល័យមួយដែលគឺ scan ចូលទៅវាអត់ទៅមានសម្ពាធយើងមកឃើញទូទៅថា app នេះវាមានលក្ខណៈងាយស្រួលសាមញ្ញខ្លាំងមែនទែនហើយបើប្រៀបធៀបទៅនឹងម៉ាស៊ីន scan កាយដៃវិញធូរថ្លៃមែនទែនហើយនេះហើយសម្រាប់បងប្អូនណាដែលចាប់អារម្មណ៍អាចធ្វើការទំនាក់ទំនងទៅកាន់ check in me បានតាមរយៈ Facebook page របស់គាត់ដែលគ្រាន់តែវាយពាក្យថា check in me ដូចអ្វីដែលខ្ញុំបង្ហាញនៅលើអេក្រង់នេះយើងមកឃើញទូទៅហើយថា app នេះមានលក្ខណៈសាមញ្ញងាយស្រួលខ្លាំងមែនទែនហើយបើប្រៀបធៀបទៅនឹងម៉ាស៊ីន scan កាយដៃវិញគឺធូរថ្លៃមែនទែនហើយនេះហើយសម្រាប់បងប្អូនណាដែលចាប់អារម្មណ៍អាចធ្វើការទំនាក់ទំនងទៅកាន់ check in me បានតាមរយៈ Facebook page របស់គាត់ដែលគាត់ទៅវាយពាក្យ check in me ហើយមើល page ដែលមាន logo ដូចដែលបង្ហាញនៅលើអេក្រង់នេះឬក៏ចូលទៅកាន់ website ក៏បានឬក៏ Telegram ក៏បានទៅកាន់លេខ0696655532ក៏បានដែរអរគុណប្រិយមិត្តទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ជម្រាបលាជួបគ្នានៅវីដេអូក្រោយ